cùng xóa có một gan cà phê tí The Sky Cambodia. Thế chắc mình hiểu miền triệt tịch. Hiểu miền triệt. Ông nguyên căn tại miền ất bồn. Miền này được đột lọc. Ở cơ trang cà phê tí bây giờ cứ bàn vừa mà chú ở lâu lưu xây này cả nhà tạm bê và liên nâng mà đã đai đến đây không sắp đá ní cứ ở lâu lưu xây này cả nhà nâng mà chú nâng vật tâm miền chả xâm rạp bài cái chốn đại quạt chô ruông bà lòng nâng nâng cà phê tí video khăn phản đi cần thêm cho nghĩa ta mẹ nó cứ tầm lại chậm mẹ nó cứ ra cái nhà rốt đang là tẹ mong bà nước non sạp đá nó cứ bị xe để xe mình bay cả chôn bỏ họ dướng cứ chụm luôn bay nét mình bị xe nó mình này kế mình này thằng lừa vì vừa dương ai thằng gì mà thằng rồi dạp pp khai nít quạt mình cá chô rùm của cô tràn ồ cho mình là xấu đi hay xấu lừa xấu lừa xấu lừa lừa mẹ tên nó cứ cân nặng cam cả pi rùm ngay nãy nó lừa cân nặng cam cả này chơi chô rùm nó cứ tha khang crom ở phải chạy cái tê khang phơi nhớ có tha bảo bạn vay phơi ok mua lại chơi mua lại để xa mua lại để xa chơi bảo bạn vay phơi để xa mua lại ấy cứ để xa bộ cốt sốt sưng tại miền sa mạc tập hiệp nhưng ai dễ bán là cân nặng cam cả ở rò đón hay mấy tê bảo bạn ai vay phơi việc bẹp con mũi pin nâng sàn nhà bạn ồ bạn cái anh vay mất việc plan ồ chứ mà này ở sa mạc cân nặng cam cả pi rùm để chô nó cứ sưng tại miền pin là quán hay miền ở nhà bạt mà tiền nhà bạt thì bố tha đôi giờ sao mà đa môn môn bây giờ dương thua ca bạc cốt bạc chén cứ cái nạc ca mà ca bảo dương cứ sợ tài dương score tha bụi con sợ tài riêng cho bong chè nè sợ lập bạc bà nè sợ lập bạc còn tay sao mà đa ní con mà men riêng cho bong thế mê này tha con bạc vì sao sợ men còn tay con bán cho luôn bạc cốt nợ bỏ tế sợ nhà bạc môi miền cao sợ bạc tế chiên của miền đây wow chè chứng dung mà bệnh ớt hả à class bì ấy mà ngộp à អរគុណនៅក្នុងសប្តាហ៍នេះដោយដែលយើងខ្ញុំបានជម្រាបជូនដល់តែសិកជនអធិថាយើងមានការចូលរួមពីបេក្ខជនដែលបានដាក់ពាក្យជូនវីដេអូFunny Contestហើយក៏មានការចូលរួមពីគណៈកម្មការពីររូបផងដែរអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើគណៈកម្មការអន្តរជាតិរបស់យើងគឺជាតារារូបណាបាទសូមសម្លេងស្វាគមន៍ជូនដល់តារាកញ្ញួយឬជាគណៈកម្មការទី1ដេញទៀងវេលីចម្រៀងហើយលេងធ្វើអ្វី Ngày ơi, ơi từ ngày Ơi trú sổ bộp, sổ bộn Ngày thì bận rô xì À rộng trái thâm ngâm Ràn đù trái bụng Lên thôn vông về tay Rô xì vô cùng Đồ dùng bọc luôn à mà nhảy xem mà rung chùm lạ đó chơi riêng mày nhớ cái là lướt lướt áp phồng chẳng nhảy tha cái này chọc đây bạn đã cho nè đây cái miên pin ở quán ấy kia này sẽ thôi chẳng thế kìm chẳng mạch đau cho bà hai nhớ nghe bữa thôi chẳng mấy cái bệnh chẳng cho chia sẻ ở score cho ấy dù ấy tăng vì phò được mùi kia pi pòn pòn máu ở đây đang là bán pin ấy đấy pin ấy cái đúng chứ xua xua xem nữa pin nó tầm lại mà tầm lại à nè tầm lại với môi mạn mấy tấm cái này ao นะบ้านพี่กระดองหุ่นนะบ้านพี่กระดองหุ่นนะเฮ้ยใจมึงยังเฮ้ยกี่สู้บ้านพี่กระดองหุ่นนะเหรออ่าไปสู้เด้งดาวได้บ้านเตี้ยมาไหมเปลี่ยนน้องเปลี่ยนจำเรียงให้เปลี่ยนกระดองหุ่นชูชูมาโต้คณะกรรมการเฉียงข้อเตี้ยเฉียงข้อไม่ยอมมาประตูเกมไปเตออะไรเลิกนี่เขาเพย์ไปใครเทียบบ้านมีน้ำลายนะโอ้ให้ยันนี่สายจองสายจองทุ่งงอนติดอ่ะจนไปซอยมันเท่ากันนะให้บ้านลอยยี่เปย์บ้านชนะอย่างเงี้ยบ้านปีนนั่งไง
លុយបានបានចាយអស់ហើយបាទគឺណាសម្រាប់គណៈកម្មការទី1របស់យើងដោយដែលលោកលោកស្រីកញ្ញាបានឃើញហើយបាទការបកស្រាយបទចម្រៀងក៏អួនក្រៅភ្លេចប្រោតិចតួចទេចា៎ហើយពានរង្វាន់នេះគឺបញ្ជាក់ជូនថាពានរង្វាន់ប្រឡងរបស់គាត់ប្រឡងសម្ភោះបាទខ្ញុំស្អាតជាងគេហ្នឹងហើយថ្ងៃហ្នឹងដឹងមកធ្វើអីអត់ណាថ្ងៃហ្នឹងដឹងគេអញ្ជើញមកធ្វើអីអាមកធ្វើអីចុះហើយគេអញ្ជើញមកគេមានប្រាប់ហីគេប្រាប់គេសុំគេមកខ្ញុំសុំគេឡើងឯគេហៅអីមើលមកមើលវត្តផងមិនចេះតែសុំងាយងាយណាពៀនពីមិនអន់ទេណាចាអរេបែកគ្នាមួយរយៈយើងឃើញថាគាត់ទៅវឹកហាត់កែសម្រស់ក៏ដូចជាបត់ចម្រៀងសម្លេងណាមើលទៅឃើញបានពៀនសង្ឃឹមថាថ្ងៃនេះលោកនឹងដាក់បន្ទុកផ្នែកបត់ចម្រៀងហ្នឹងឲ្យបានសក្ដិណាលោកណាចាប្រយ័ត្នចាប្រយ័ត្នអីអរគុណប្រយ័ត្នអត់លុយចឹងណាចាអរគុណឥឡូវគណៈកម្មការទី1គណៈកម្មការយើងអញ្ជើញទៅចាចូលសុំមួយយូរមែនទេណាយូរមែនទេ23ណាងប់ហើយមុខចាស់ខ្លាអីចឹងតោះទៅតាមគណៈកម្មការគណៈកម្មការថ្ងៃថ្ងៃហ្នឹងគណៈកម្មការចឹងផងមែនលេងសើចលេងសើចអូចឹងយាយធំធៅចឹងធ្វើធំធៅទេចឹងយើងឃើញថាថ្ងៃហ្នឹងគឺសំបីតាជួងចាជួងហើយនឹងញញួរក៏មាសដែរបាទនិយាយថាជួងនោះស្អាតជាងពៀនអរគុណឥឡូវនេះយើងបានជ្រាបអំពីវត្តមានគណៈកម្មការទី1ហើយបាទផ្លេចអរគុណកន្លែងគេធ្វើជួងហ្នឹងហើយជួងមិនយកអរេអរគុណអរគុណឡាយវាយបុកទៅជួងវាយបុកចាមកកាយវិការអូចាឥឡូវនេះចង់ដឹងថាតើវត្តមានគណៈកម្មការទី2ជាណាគណៈកម្មការសុបោប្រយ័ត្នតលួងងចាជាបន្តសូមជួបជាមួយនឹងគណៈកម្មការទី2ដូចតទៅOut of my life, I was wrong. I'm to blame. I was so untrue. I can't live without her love. In my life, there's just an end.Dreams are lost, I'm wasting away. Forgive me, good lady, won't you save me?Alo, alo, alo, alo. Thầy, thầy. Alo bạn. Cái này cầm cá sẽ lấy chứ. Bà. Chứ. Lấy chứ. Chứ. Chẳng ai khi em đâu sẽ lấy mình thế. Ồ, mình chẳng phải đâu sẽ lấy thế. Mình chẳng phải đâu sẽ lấy thế. Mình chẳng phải đâu sẽ lấy thế. Chẳng đi dễ quên như vậy chút. Bà khẳng một tình quá. Chà. Bà nó xong một con để chạy đăng cua xong bạn. Chà, cái này. Cái này cầm cá sẽ lấy thế. Cái này cầm cá sẽ lấy thế.អត់អីក៏ចេះតែខលអញ្ចឹងថ្ងៃនេះខ្ញុំមិនមកលោករីត្រូវហើយយើងមាន2រូបគណៈកម្មការគណៈកម្មការបាទអរគុណបាទអរគុណអូអូបាទអធិស្ឋាននៅ
មិត្តភក្តិរបស់ខ្ញុំដែលរួមអាជីពជាពិធីករបាទបាទជីវិតរបស់ខ្ញុំបាទសូមគោរពបាទសូមគោរពតែដៃមួយទៀតតែដៃមួយកាន់នេះហើយបាទបាទសូមគោរពបាទនឹងជំរាបសួរបាទរីករាយដែលបានជួបគ្នានៅទីនេះបាទនេះជាលើកដំបូងហើយបាទតែគេតែមិញវានៅវាស្រែកបីរត់តិចនឹងនិយាយគណៈកម្មការក្នុងកម្មវិធីរស្ដាយនឹងមួយមួយមិនមកយកសាយសញ្ញាបត្រយកពៀនយកមកចឹងបាទអធិស្ឋានឲ្យគណៈកម្មការមួយនោះបាទនិយាយសិនស្ទុបសេណាបាទអូខេអឺចេះដោយសារតែយើងចង់ដឹងទាំងអស់គ្នាសូមបីតែទេសជនតាមគៀតថាក៏គាត់ចង់ដឹងជ្រាបតកតងទៅនឹងសញ្ញាបត្ររបស់លោកដែលបាននាំមកពីចម្ងាយនេះបាទតើជាសញ្ញាបត្រអ្វីខ្លះដែរបាទជម្រាបជូនបាទជម្រាបជូនតែទី1នេះគឺជាចេះសញ្ញាបត្រអីដែរចាំចាំខ្ញុំរៀបរាប់មួយមួយបាទបាទសញ្ញាបត្រទី1នេះគឺមកពីអូស្ត្រាលីបាទបាទអូសញ្ញាបត្រគុកគុកសញ្ញាបត្រផ្នែកសមត្ថភាពផ្នែកសូមនិយាយផ្នែកទេខ្លាចគេដណ្ដើមអូបាទតែសិទ្ធិសញ្ញាបត្រមកពីអូស្ត្រាលីបាទគាត់តែមើលតែដឹងហើយចាជប់ជប់បងកាមេរ៉ាជួយចាប់ឲ្យជាប់តិចចារូបថតនេះនេះបិទទេហ្នឹងហើយហ្នឹងហើយមកមួយគ្នាបាទគេព្រីនបាទបាទអឺការប្រកួតមានប៉ុន្មានអ្នក2អ្នកឬក៏យ៉ាងម៉េចបាទឃើញដាក់2នេះការប្រកួតនឹងមានតែខ្ញុំម្នាក់ឯងទេអូចឹងបានជាប់ហ្នឹងហើយបើមានបេក្ខជនផ្សេងទៀតបានជាប់ហើយអូសង្ស័យកម្មវិធីនឹងលោកបង្កើតខ្លួនឯងឯងលោកកម្មវិធីគេឧបត្ថម្ភឲ្យប៉ុន្តែគេឲ្យខ្ញុំទៅប្រកួតតែម្នាក់ឯងទេបាទចុះចំណាយឲ្យសញ្ញាបត្រទី2បាទញ៉ាបតិវិនេះគឺមកពីសហរដ្ឋអាមេរិកនេះអូគេជន់ជាប់ចោតមែនអូមែនតើហុកដូចជន់ទៅទីគ្នាដែរហ្នឹងហើយច្រឡំគ្នាតើពួកខ្ញុំអត់សក់ទៀតប៉ុន្តែសញ្ញាបត្រអីវិញញ៉ាបត្រហ្នឹងក៏ផ្នែកសមត្ថភាពដែរអូសញ្ញាបត្រទេពកសលទាំងអស់សមត្ថភាពខ្លាំងឡូញ៉ាបត្រទី2នេះជាប់ដោយសារគ្រឿងញៀនបាទអរគុណបាទគណៈកម្មការដែលជួយវិញហ្នឹងចាចុះទី3ញ៉ាបត្រទី3នេះគឺមកពីទ្វីបអាហ្វ្រិកបាទអូអញ្ចឹងបានខ្ញុំរៀនខ្មៅខ្ញុំបានទៅអាហ្វ្រិកបងកាមេរ៉ាជួយចាប់ទីនេះជួយចាប់មើលទៅបាទបាទសុំជួយអឺអែមចន្ទរាអែលចន្ទរាបាទអែលចន្ទរាហើយសុំទោះសញ្ញានេះសញ្ញាគេសញ្ញាសញ្ញាគឺខ្ជិលលុយ manager អូ manager ណាសញ្ញាណាបាទហើយចុះសញ្ញាមួយនេះសញ្ញាមួយនេះក៏គឺ vice president of the manager អូជួយប្រឡងទៅបាទប្រឡងស្អីគេទៅឋានៈនំសិតតែបញ្ជាក់ពីសមត្ថភាពទាំងអស់បាទបាទអឺសមត្ថភាពនៃសញ្ញាបត្រទាំង3នេះបើតាមដឹងពីអូស្ត្រាលីក៏ដូចជាសហរដ្ឋអាមេរិកនិងទ្វីបអាហ្វ្រិកបានឲ្យដឹងថាសញ្ញាបត្រទី1គឺជាសញ្ញាបត្រគប់វងសញ្ញាបត្រទី2សញ្ញាបត្រឈូសនិងសញ្ញាបត្រទី3គឺបាញ់ឃ្លីបាទបាទសូមអរគុណប៉ុន្តែប្រហែលជាមិនមែនអញ្ចឹងទេបាទបាទតែនេះគាត់ស្មានទេអូចាតាមតែខ្ញុំដឹងណារិទ្ធឥឡូវនិយាយការពិតណាចាអឺជារបស់ brand ដូចជាកាបូបក្តោយបីជើងក្តោយវាមានលេខកូដរបស់វាចា៎បាទហើយដល់ពេលខ្ញុំសង្កេតមើលលេខកូដនៅសញ្ញាបត្រនេះដូចជាមាន6ខ្ទង់ខុសគ្នាឲ្យទៅ6ខ្ទង់ដូចខាងលើលេខ43ខាងក្រោមលេខអាហ្នឹងមានអីមិនដូច password វាខុសទាំងអស់ចឹងបើនេះថាខាងអ្នកធ្វើហ្នឹងគឺខុសបច្ចេកទេសបន្តិចបន្តួចខ្ញុំអត់បានឲ្យគេកែអូចឹងទេណាតែប៉ុតគឺអញ្ចឹងទេអឺគណៈកម្មការយើងទុកម្ល៉េះទៅរឿងសញ្ញាបត្រហ្នឹងណាបៃធូនហ្នឹងសញ្ញាបត្រក៏សំខាន់ដែរសំខាន់ឲ្យតែមានសមត្ថភាពទៅបាទត្រឹមត្រូវអរគុណឥឡូវនេះសូមជួយគណៈកម្មការទៅអង្គុយក្បែរគណៈកម្មការដូចគ្នាបាទបាទសូមអរគុណដែលចេះដឹងគួរសមផ្ដល់កម្លាំងខ្ញុំបាទយកពាក្យអីយកសញ្ញាបត្រទៅជប់បាត់ហ្នឹងគឺសំខាន់គណៈកម្មការហ្នឹងសញ្ញាបត្រទៅ3តែអាចជ័យគេពាក់មកខ្ញុំជួយកាន់ឲ្យណាបាទអរគុណបាទបាទធ្លាក់ដល់ថ្នាក់ប្រយ័ត្នបែកអរគុណបាទខ្លាចប្រឡាក់រីលើហើយករីលើហើយអូនចាអរគុណចាឥឡូវសម្រាប់គណៈកម្មការទាំងពីររូបគឺបានបង្ហាញវត្តមានជូនដល់លោកសីនៃកញ្ញាហើយចាគឺប្រជុំបងកាមេរ៉ាជួយចាប់គណៈកម្មការទាំងពីររូបតិចមើលបងអឺដែលខ្ញុំដែលបត់ពិសោធន៍ខ្ញុំប្រហែលឆ្នាំណាណាយើងមើលពួកគាត់យើងមើលពួកគាត់ពោពេញទៅដោយសមត្ថភាពចាត្រង់ថាម៉េចត្រង់ថាសំទោក្បាលពួកគាត់ណាបាទដូចអ្នកប្រាញ់ទៅក្រិចដូចអ្នកប្រាញ់ក្រិចចុះប្រាប់ឲ្យថាថ្ងៃនេះក្រុមបច្ចេកទេសរបស់យើងគេថារឿងពិបាកស្រីភ្លើងនេះចា៎ហើយអស់សក់នេះមិនមែនថាមកពីយើងមកអុយគាត់កោបអីណាគាត់ក្តៅពោពេញទៅដោយភ្លើងអាគេហៅថាភ្លើងចំណេះដឹងបាទអស់សក់រលីងតែម្ដងបាទអស់សក់នេះគឺមានមូលហេតុបាទអូខេគេមានមូលហេតុបាទមូលហេតុគឺជ្រុះសក់ជួគណៈកម្មការមួយរូបទៀតជួសក់ដែរសូមគិតឆ្លើយដោយសារជៀងមិញហ្នឹងជួអស់លេងដែរអឺសំណួរចុងក្រោយខ្ញុំចង់សួរថាតើតារាយល់មិនដែរអំពីគណៈកម្មការចយហើយលោកចយចាំតារានិយាយហើយចាំលោកចយយល់មិនដែរពីគណៈកម្មការតារាបាទសូមជួយអឺសម្រាប់ខ្ញុំយល់ថាគណៈកម្មការទី1លោកចយគឺមានសម្រាប់
សម្រាប់មួយយ៉ាងបាទសម្រាប់ផ្លែកបាទស្អាតជាងហ្នឹងហើយស្អាតជាងខ្ញុំបន្តិចបាទតែក៏ខ្ញុំមិនអត់ចិត្តអីដែរសម្រាប់ផ្លែកទៀតបានសហការធ្វើការជាមួយគ្នាបាទហើយក៏សមត្ថភាពមានចិត្តសប្បាយរីករាយដែលបានសហការឬក៏បានធ្វើការជាមួយគាត់បាទចា៎ចូលលោកយល់យ៉ាងម៉េចដែរចំពោះលោកជាមួយខ្ញុំវិញបាទបាទខ្ញុំអត់មានអីធម្មតាតែលោកស្រែកបាញ់គឺខ្ញុំចង់រត់សំណាងហើយដែលអត់បានរត់មើលកាយវិការគណៈកាយវិការគណៈកម្មការបាទកាយវិការគណៈកម្មតាទីមួយទឹកគណៈកម្មតាអើយដល់ទឹកនេះចប់អើយគណៈកម្មគីគណៈកម្មតាអរបាទអរគុណឥឡូវនេះនៅវគ្គក្រោយទៅបានហើយសម្ញមកផ្លែសិនព្រោះវគ្គក្រោយយើងនៅមានវែងឆ្ងាយជាបន្តទៀតនៅមានការវិនិច្ឆ័យដល់ជាមតិយោបល់ឲ្យបេក្ខជនអូហោហែបាទគណៈកម្មការគណៈកម្មគីបាទអរគុណឥឡូវយើងខ្ញុំទាំងអស់គ្នាជាពិធីករពិធីការនេះបាទសម្ញមកផ្លែសិនGood.